បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូនលោកពូល្មិញលោកយាយតាទាំងអស់គ្នាបើវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយន្តនេះសម្រាប់ម៉ោង4និងម៉ោង6:30នាទីបាទនៅថ្ងៃទី9ខែ6ឆ្នាំ2025ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនគ្នាបានមើលតម្រុយក៏ដូចជាបានមើលវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងជួយចុច Like admin ម្នាក់មួយម្នាក់មួយផងណាអញ្ចឹងយើងមុននឹងឈានចូលដល់តម្រុយឆ្នោតថ្ងៃថ្មីយើងត្រូវផ្ទៀងផ្ទាត់បាទលទ្ធផលឆ្នោតថ្ងៃចាស់បាទមកសមថ្ងៃចាស់ហ្នឹងបងប្អូនគ្នាបាទអញ្ចឹងតម្រុយយើងលេខម៉ោង4ម៉ោង6បាទអញ្ចឹងយើងផ្ទៀងផ្ទាត់ម៉ោង4មុនបានផ្ទៀងផ្ទាត់ម៉ោង6តាមក្រោយបាទអញ្ចឹងម្សិលមិញប៉ុអានហ្នឹងគឺចេញ43 718ប៉ុសហូចេញ51 858បាទប៉ុបេចេញ39 6 3ដើមបងប្អូននេះចេញអា3ដើមមកទៀតហើយបាទក៏ដូចជា66 399 396ហើយប៉ុសចុងក្រោយគេគឺ36បាទ966បាទនឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញម៉ោង4ណាបាទមាន30មាន60មាន40បាទហើយតម្រុយយើងម្សិលមិញពុកម៉ែតាគ្នាខ្ញុំឲ្យ0 8ហើយ40 40នេះខ្ញុំឲ្យ49ចេញ43បងប្អូនគ្នាអញ្ចឹងអត់បានត្រូវទេបាទឲ្យ49ចេញ43ខុសប៉ុស្តិ៍ទៀតបាទ40នេះខ្ញុំឲ្យប៉ុស្តិ៍ BD ចេញប៉ុស្តិ៍ A ទៀតបាទអញ្ចឹងអត់បានត្រូវណាម៉ោង4:30នាទីបងប្អូនគ្នាបាទ admin មើលទៅ3លេខបងប្អូនគ្នាអើយបាទ6 3ដើមនៅត្រង់បាទបានចាក់បានអីត្រូវបដណានេះអ្នកណាគេតាមលេខធំអញ្ចឹងណាបាទត្រូវតែម្ដងបាទយើងបន្តទៅមើលម៉ោង6:30នាទីណាម៉ោង6:30នាទីយើងចូលបាន13លេខហើយនឹងចូលបានអូខ្ទង់បាទអត់មានលេខណាចូលជាប់ទេបងប្អូនគ្នាបាទ8ក៏ចេញបាទ0ក៏ចេញអូចេញ0ច្រើនដែរមកសមមិញបាទអញ្ចឹងប៉អាចេញ01 8គុណ17 41បាទហើយ40ហ្នឹងយប់ឡើងក៏ចេញទៀតបងប្អូនគ្នាអើយបាទ admin ឲ្យ49 40នឹងចេញ41យប់ទៀតបាទបីលេខគឺ302 803 952បាទហ្នឹងគឺជាលទ្ធផលប៉អាណាបាទមាន302 803ហើយនិង952ហ្នឹងបាទអត់ចូលទេបាទហើយយើងបន្តទៅមើលម៉ោង6:30នាទី BCD បាទមាន67 490បាទហើយក៏ដូចជាប៉ុស្តិ៍ C ចេញ9គុត4 679 674ហើយប៉ុស្តិ៍ចុងក្រោយគេគឺ6គុត749បាទអញ្ចឹងគឺយើងចូលបានលេខធំនេះបងប្អូននេះម៉ោង6:30នាទីណាខ្ញុំឲ្យ940វាចេញ490អញ្ចឹងចូលបានគុណណាបងប្អូននេះបាទបានចាក់លេខធំគុណម៉ោង6:30នាទីប៉ុស្តិ៍ B គឺត្រូវបាទនេះត្រូវណាត្រូវគុណបាទខ្ញុំឲ្យ400ខ្ញុំឲ្យ940ចេញ490បាទអញ្ចឹងបងប្អូនគ្នាបានចាក់លេខធំហ្នឹងគឺត្រូវលេខធំហ្នឹងឯងហើយសម្រាប់ខ្ទង់ខ្សែយើងត្រូវបានតអូសទេយប់ឡើងចេញខ្សែទៀតបាទចេញ41បាទហើយក៏ដូចជា8ខ្ញុំឲ្យ89ចេញបាទ8គុត89ចេញ9គុតបងប្អូនគ្នាឡើង9គុតមួយលេខត្រូវណា89 9គុតបាទឡើងមួយលេខទៀតហើយ06ចេញ01បងប្អូននេះចូលបានទៅអូខ្ទង់ទេពេលយប់ណាប៉ុស្តិ៍ A យើងឲ្យ04 09ចេញ01ត្រូវបានអូខ្ទង់8នេះចេញប៉ុស្តិ៍ A ដែរខ្ញុំឲ្យ89ចេញ8គុតហើយខ្សែនេះក៏ដល់ចេញដែរបងប្អូនគ្នាបាទឲ្យ49ចេញ41អញ្ចឹងណាបាទមកសមមិញបើឲ្យខ្ទង់ខ្សែខ្សែទៀបអីតិចណា41ក៏បាន43ក៏បានត្រូវទាំងអស់បាទតែ admin ឲ្យ49ខ្ពស់ពេកបងប្អូនគ្នាអើយបាទហើយ0ក៏ចឹងដែរ0យើងមាន06 04ចេញ01បាទស្ដាយបាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញបងប្អូននេះម៉ោង4ដល់ម៉ោង6:30នាទីបាទចូលបានលេខធំបាទគុណមួយលេខដែរបាទបានហេងអាលេខហ្នឹងយោងបងប្អូននេះកុំអីហ្នឹងគឺចប់ហើយបងប្អូនគ្នាហើយបងប្អូនគ្នាអត់បានចាក់គឺស្ដាយបងប្អូនគ្នាចេញមកយូរយូរចេញម្ដងអញ្ចឹងណាបាទហើយលេខធំយើងមានមិនច្រើនគ្រាប់ទេមានតែ2គ្រាប់បានចាក់ផ្សងសំណាងគឺបាទហេងបាទហេងបានហេងបានអីកុំភ្លេចនៅឃើញ admin ផងអ្នកគ្នាបាទបានត្រូវបានអីចឹងណាមកសមមិញដូចជា VIP កាត់សុបិនដូចជាខ្ញុំឲ្យ6គុតឯងឲ្យ61បាទ61 6គុតហ្នឹងឯង61លេខ VIP 6គុតលេខពិសេសបាទអញ្ចឹងបានចូលលេខពិសេសដែរណាចូលយប់ចាក់យប់ពួកអីលេខខ្ទង់6ហ្នឹងឯងមានស្រឡាញ់ដែរបាទគាត់ចាប់ខុសបន្តិចម្សិលមិញបងប្អូនគ្នាអូខេឥឡូវយើងមកខាត់ពេលវេលាយូរយើងមកមើលតម្រុយឆ្នោតថ្ងៃថ្មីបាទនេះគឺជាតម្រុយឆ្នោតយួនទៅនេះសម្រាប់ម៉ោង4ដល់ម៉ោង6:30នាទីបាទនៅថ្ងៃទី9ខែ6ឆ្នាំ2025ហើយតម្រុយនេះគឺមានចែកជូនពុកម៉ែបងប្អូនគ្នាផ្សងសំណាងជារៀងរាល់ថ្ងៃបាទបងប្អូនគ្នាគ្រាន់តែជួយចុច Subscribe ហើយចាំ admin ប្រាប់ពីរបៀប Subscribe បងប្អូនគ្នាបាទបងប្អូនគ្នាអាចជួយចុច Subscribe នៅ channel admin ណាបាទចុចអញ្ចឹងមួយមកឲ្យបងប្អូនគ្នាដាក់សញ្ញា notification ដាក់លើគេណាបាទដាក់លើគេឲ្យបងប្អូនគ្នាអាចជួយចុចជាមេដៃម្នាក់មួយមកបាទពេលណាដែលខ្ញុំផុសវីដេអូពេលណាដែលខ្ញុំធ្វើតម្រុយទៅបងប្អូនគ្នាបានមើលមុនគេលឿនទាន់ចិត្តបាទបងប្អូនគ្នាគ្រាន់តែចុចតាម admin អញ្ចឹងទៅបាទពេលណាដែលខ្ញុំចេញតម្រុយទៅផុសវីដេអូទៅបងប្អូនគ្នាបានមើលមុនគេលឿនទាន់ចិត្តអញ្ចឹងបាទហើយក៏ដូចជាជូនពរបងប្អូនគ្នាបាទសំណាងល្អហេងហេងនៅថ្ងៃថ្មីទាំងអស់គ្នាបាទអញ្ចឹងយើងមិនខាតពេលវេលាយូរបងប្អូនគ្នាយើងមកមើលតម្រុយឆ្នោតថ្ងៃថ្មីវិញម្ដងបាទអញ្ចឹងយើងមាន Oppo A មួយខ្ទង់បាទ Oppo BD 2ខ្ទង់លេខពិសេសលេខធំគុណនឹងឯងបាទមិនមានអីច្រើនទេបាទសង្ឃឹមបងប្អូនគ្នាមើលហើយជួយចុច Subscribe ជួយចុច Like បាទហើយនឹងប បើអាចចេះ share អីយើង share ម្នាក់មួយទៅហើយជាពិសេសបងប្អូនអរគ្នា comment admin ថាដាក់លេខ VIP ឲ្យបងប្អូនអរគ្នាផ្សងសំណាងភ្លេចអើយ admin រវល់ថ្ងៃនេះរវល់ច្រើនបងប្អូនអរគ្នា admin ថាដូរកន្លែងនៅអញ្ចឹងណាដល់តែពេលចុះឡើងគឺអត់បានដូរបាទដល់ពេលអញ្ចឹងទៅអត់បានចូលដាក់លេខ VIP បងប្អូនអរគ្នាទេអធិស្ឋានផងបាទមុនដំបូងថាដូរហើយបាទតែអត់បានដូរវិញអញ្ចឹងទៅក៏អត់បានចូលទៅដាក់លេខ VIP ដោយសារតែយើងរើកុំព្យូទ័ររើអីអីចឹងណាបាទហើយក៏ដូចជា admin ឆ្លៀតរៀបហើយបាទធ្វើតម្រុយចែកជូនពុកម៉ែទាំងគ្នាតែម្ដងអញ្ចឹងយើងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបងប្អូនគ្នាយើងមានប៉អាខ្ទង់8បាទមានអូមួយខ្ទង់ខ្ទង់8បាទ BD យើងមាន2ខ្ទង់បាទមានឲ្យ0ថ្ងៃនេះ0តាមប្រហែលថ្ងៃម៉ោង4អត់ចេញសោះបងប្អូនគ្នាមកសឹកមិញ6 3ដើមទៀតបាទលេងបាទចេញមកគឺឃើញស្ដាយបាទហើយម៉ោង4មកសឹកមិញចេញ30បាទហើយសុយមក30ទៀតណាអញ្ចឹងយើងឲ្យ30ទៀតទៅបងប្អូនគ្នាបាទជួនកាលវាចេញអដែលដែរឆ្នោតបាទអញ្ចឹងយើងមានអូខ្ទង់8អូខ្ទង់0អូខ្ទង់30បងប្អូនគ្នាស្រឡាញ់ខ្ទង់ណាយកខ្ទង់នឹងទៅចាក់ផ្សងសំណាងណាហើយតម្រុយយើងលេងពីប៉ុស្តិ៍លេងម៉ោង4មកអស់លេងពីពេលបាទលេងម៉ោង4និងម៉ោង6:30នាទីបងប្អូនគ្នាស្រឡាញ់ម៉ោង4លេងម៉ោង4ទៅបាទអ្នកណាដែលស្រឡាញ់ម៉ោង6លេងម៉ោង6ទៅហើយស្រឡាញ់តិចលេងតិចបងប្អូនគ្នាចាក់ស្រឡាញ់ច្រើនលេងច្រើនណាតាមបងប្អូនគ្នាចាក់តិចចាក់ច្រើនអញ្ចឹងទៅបាទឥឡូវយើងចូលដល់បាទលេខពិសេសបាទមាន3គ្រាប់បាទប៉អាយើងមានបន្តមួយគ្រាប់ទៀតអញ្ចឹងណាបាទបងប្អូនអរគ្នាត្រៀមមើលតម្រុយជាមួយ admin ទៅបាទមានដាក់ណាបាទសម្រាប់ថ្ងៃនេះមានឲ្យ09មកសុំចេញ9គុតម៉ោង6តែមានស្រឡាញ់09បាទ09 82បាទខ្ទង់30ណាខ្ទង់30បាទ34មកសុំមិញចេញប៉ុស A តែចេញប៉ុស A 43ជួនកាលវាអាចមកផ្ទុយវិញបាទឆ្នោតណាជួនកាលបើយើងហេងទៅវាចេញមកលេខយើងដាក់ឲ្យហ្នឹងបងប្អូនគ្នាបាទបើយើងរាសីល្អចឹងទៅដាក់លេខហ្នឹងទៅវាចេញលេខអដែលហ្នឹងមកសមមិញដែលយើងវាចេញហ្នឹងបាទអញ្ចឹង09យើងអាចគុណត្រឡប់បានបងប្អូនគ្នា9គុត82 28 34 43ឥឡូវយើងបន្តប៉ុ A បាទប៉ុ A មានមួយខ្ទង់បន្តដែរបាទយើងមានខ្ទង់8ហើយយើងមាន82ហើយបងប្អូនគ្នាអាចចាក់84 82 84បាទអញ្ចឹងគឺបាទអាចចាក់ប៉ុស A បានម៉ោង4ក៏បានម៉ោង6ក៏បានដែរស្រឡាញ់ក៏ចាក់ទៅបងប្អូនគ្នាមានចែកម្លែកជូនពុកម៉ែទាំងគ្នាជារៀងរាល់ថ្ងៃអញ្ចឹងណាបាទ3លេខយើងមាន809បាទហើយក៏ដូចជា234គុណបាទអញ្ចឹងគឺលេខយើងគឺមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេចែកជូនពុកម៉ែទាំងគ្នាចាក់ផ្សងសំណាងជារៀងរាល់ថ្ងៃហ្នឹងបាទមានអូប៉ A អូប៉ BD លេខពិសេសលេខធំហើយលេខបន្តប៉ A នឹងឯងហើយបងប្អូនអរគ្នាចង់បានលេខកាត់សុបិននេះអាចចូលទៅមើលតម្រុយម៉ោង4កាត់សុបិនបាទសុបិន admin ចាំហ្នឹង admin យកមកនិយាយចែកជូនពុកម៉ែទាំងគ្នាជារៀងរាល់ថ្ងៃហ្នឹងឯងបាទងាយស្រួលតាមដានឲ្យលេខ VIP ឲ្យ6គុតអឲ្យ61បាទតែចេញ6គុតម៉ោង6ណាប៊ិះត្រូវបងប្អូននេះបាទ6 6គុត61ហ្នឹងលេខ admin ស្រឡាញ់ខ្ទង់6ហ្នឹងដែរម្សិលមិញបាទហើយម្សិលមិញក៏ម៉ោង4ហ្នឹងគឺចេញ66ទៀតបាទ61 66ហ្នឹងគ្នាវាហ្នឹងឯងបងប្អូនគ្នាអើយបាទនៅក្បែរហ្នឹងណាបាទអញ្ចឹងមានប៉ុណ្ណឹងបងប្អូនគ្នាបាទជូនពរពុកម៉ែទាំងគ្នាជាពិសេសអ្នកដែលគាត់ comment នៅខាងក្រោមវីដេអូ admin ណាជូនពរសំណាងល្អចូលចំត្រូវហេងហេងជ្រើសរើសលេខណាចាក់លេខហ្នឹងទៅបងប្អូនជ្រើសរើសលេខណាទៅចាក់បាទសូមឲ្យពុកម៉ែបងប្អូនគ្នាត្រូវបាទហេងហេងចូលហេងហេងចូលទាំងអស់គ្នាបាទខ្ញុំបាទសូមគោរពជម្រាបលា bye bye.